ើគេបាទនេះឡានមួយទាំងមូលត្រូវបានខ្ទេចនៅនឹងស្ទប់សាលាសម្ដេចអោថាឡានខ្ទេចខ្ទេចពី2ជា3អស់ឡានសាប់អត់តែកាមេរ៉ាច្បាស់ឡានដាច់ជា2នេះឡានដាច់របូតជា2ហើយម៉ាស៊ីននៅផ្សេងគូឡាននៅផ្សេងយើងថតគូឡានផ្សេងគូម៉ាស៊ីនផ្សេងម៉ាស៊ីនបងប្អូននេះម៉ាស៊ីននេះទូម៉ាស៊ីនហើយនេះម៉ែកឡានតែបុកបង្គោលស្ទប់តិចទីអស់លើស្តុកបាក់ចូលក្នុងបងអូនគ្រប់ឡានប្រុសតិចទីអស់ហើយបងប្អូននេះនេះចំណែកឡាននេះអូតាមកើតហើយមានតាមកើតពីកណាត់តែម្ដងបោកនេះបោកសាហាវតែម្ដងបាទបោកសាហាវទីទៅដល់អត់ដល់ឲ្យបោកវិញខ្ញុំពីរនាក់បាយបើ